ចាសួស្តីអ្នកគ្រូចាចាថ្ងៃមិញខ្ញុំបានដើរមកសាលាយើងហ្នឹងបានដើរកាត់តាមចាហៀងសាលាឃើញមានគេធ្វើថ្នាលបន្លែចាចាចានៅក្នុងសាលាយើងហ្នឹងគឺយើងមានធ្វើថ្នាលបន្លែអញ្ចឹងអ្នកគ្រូដឹងថាថ្នាលហ្នឹងគេមានដាក់ដាំអីគេដែរទៅអឺនៅក្នុងថ្នាលហ្នឹងខ្ញុំឃើញគេដាំតគួនដាំស្ពៃដាំសាឡាត់ដាំតគួនដាំស្ពៃដាំសាឡាត់ច្រើនចាចាដាំតែប៉ុន្តែខ្ញុំឆ្ងល់ថាតើការដាំសាឡាត់ហ្នឹងគេយកគ្រាប់ទៅដាក់ដាំតែម្ដងឬក៏គេធ្វើយ៉ាងម៉េចដែរអ្នកគ្រូដឹងដែរទេធ្លាប់ទេខ្ញុំមកធ្លាប់ដាំប៉ុន្តែខ្ញុំឃើញបានឃើញគេដាំដែរចាពេលដែលគេដាំហ្នឹងគឺគេពេលដែលគេធ្វើរងចារងបន្លែហ្នឹងហើយហ្នឹងឃើញគេយកគ្រាប់សាឡាត់ទៅបាចនៅលើដីហ្នឹងហើយគេស្រោចទឹកចាចាហើយ4 5ថ្ងៃក្រោយមកខ្ញុំឃើញវាមានចេញនៅពន្លកចេញមកចាអញ្ចឹងខ្ញុំឃើញថាជាទម្លាប់ទោះបីដាំបន្លែឬក៏បាចគ្រាប់បន្លែគេតែងតែបាត់នៅលើដីអញ្ចឹងណាចាបាត់លើដីតើបើឃើញមានដល់កដុសពន្លកក៏ប៉ុន្តែថ្ងៃនេះគឺខ្ញុំមានការពិសោធន៍មួយចាចាតាក់ទងទៅនឹងការគ្រាប់បន្លែនឹងដែរប៉ុន្តែអត់មានយកមកប្រើនៅលើដីទេចាអត់មានប្រើនៅលើដីទេតែយើងគឺថាគ្រាប់បន្លែហ្នឹងគឺខ្ញុំជ្រើសរើសសាឡាត់យកមកដាក់ធ្វើហ្នឹងតែវាអាចដុសពន្លកហ្នឹងចាវាប្រព្រឹត្តទៅយ៉ាងដូចមិនដាច់ដែរបើតាមខ្ញុំគិតថាប្រសិនបើយើងអត់ប្រើដីចាចាប្រហែលជាវាដុសដែរដុសដែរចាព្រោះអីខ្ញុំធ្លាប់ឃើញគេបដុសសណ្តែកបដុសហ្នឹងយកមកលក់នៅលើទីផ្សារហ្នឹងឃើញគេយកគ្រាន់ណាយកគ្រាប់សណ្តែកហ្នឹងត្រាំនៅក្នុងទឹកហើយឃើញវាដុសចេញមកដែរគេអាចយកមកលក់បានចាអញ្ចឹងខ្ញុំគិតថាចំពោះសាឡាត់ក៏អាចដុសអញ្ចឹងដូចគ្នាដុសអញ្ចឹងដូចគ្នាអញ្ចឹងអត់មានប្រាដីទេណាចាចាអញ្ចឹងចឹងតើការដោះពន្លកបរុក្ខជាតិនឹងវាប្រព្រឹត្តទៅយ៉ាងដូចម្ដេចហើយវាមានកត្តាអ្វីខ្លះចូលរួមដែលអាចធ្វើការដោះពន្លកនឹងបានខ្ញុំគិតថាពេលដែលវាត្រូវមានសំណើមានអីចឹងទៅវាអាចដោះចេញនៅពន្លកចេញមកបានចាអញ្ចឹងដើម្បីឲ្យកាន់តែច្បាស់នៅដំណើរការពិសថាតើការបណ្ដោះនៅក្របបន្លែដែលគ្មានដីនេះកាន់តែច្បាស់អញ្ចឹងយើងចូលរួមធ្វើការពិសោធន៍មួយអញ្ចឹងថ្ងៃនេះខ្ញុំលើកយកសាឡាត់គ្រាប់សាឡាត់យកមកធ្វើការពិសោធន៍អញ្ចឹងមានសម្ភារៈដូចជាចាកាធុនចាកាធុននេះគឺមិនយកធំពេកទេយ៉ាងយកតូចល្មមហើយនឹងមានទឹកចាកន្ត្រៃអេប៉ុងគ្រាប់សាឡាត់ហើយនឹងកៅពង្រីកចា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 អញ្ចឹងយើងធ្វើយ៉ាងម៉េចទៅចំពោះការបដុសហ្នឹងអ្នកគ្រូចាអញ្ចឹងដំណើរការពិសោធន៍នោះគឺបានថាយើងយកទឹកនេះចាក់ចូលទៅក្នុងកធុនហើយយើងមានអេប៉ុងចុះហេតុអីបានថាយកអេប៉ុងយកមកធ្វើដូចបាននិយាយពីខាងដើមថាយើងធម្មតាយើងផ្សាប់គ្រាប់បន្លែលើដីចាយើងដីមកលើកនេះយើងអត់មានលើដីទេយកអេប៉ុងយកមកធ្វើជំនួសវិញចុះយើងយកអេប៉ុងនេះដោយសារអេប៉ុងនេះវាក្រាស់អញ្ចឹងយើងអាចយកកន្ត្រៃចាយកមកកាត់ចាយើងកាត់អេប៉ុងនឹងជា2ចាអញ្ចឹងវាចាចាយើងប្រើស្ដាងអញ្ចឹងយើងអាចប្រើបានមួយចំហៀងហើយមួយចំហៀងទៅយើងអាចទុកប្រើថ្ងៃក្រោយបានចាអញ្ចឹងអេប៉ុងនេះយើងយកទៅជ្រលក់ទឹកឲ្យសើមជោគតែម្ដងហើយយើងដាក់ចូលទៅក្នុងកធុនហើយយើងចាក់ទឹកចូលទៅក្នុងកធុននឹងធ្វើម៉េចឲ្យអេប៉ុងនឹងវាអាចនៅអណ្ដែតនៅលើផ្ទៃទឹកនោះបានធ្វើម៉េចឲ្យមានជាតិទឹកនោះសើមគ្រប់គ្រាន់នៅលើអេប៉ុងនោះចាបន្ទាប់មកគឺយើងយកក្របសាឡាត់ចាយើងហាយក្របសាឡាត់ហើយយើងចាក់ជាក្របសាឡាត់ហ្នឹងដាក់ផ្ដិតចុចចុចនៅលើអេប៉ុងហ្នឹងឲ្យវា
ស្មាងជិះវៀងកុំឲ្យក្របសាឡាត់ហ្នឹងវាកើលើគ្នាចាចាហើយយើងដាក់នៅលើហ្នឹងតបមកក្រោយពីយើងធ្វើកាប់ចាច់ក្របហ្នឹងហើយយើងធ្វើទុករយៈពេលការសង្កេតយើងតាមដានសង្កេតទៅលើក្របរបស់រុក្ខជាតិហ្នឹងតើវាធ្វើការដុះពន្លកយ៉ាងដូចម្ដេចអញ្ចឹងរយៈពេល10ថ្ងៃហ្នឹងយើងធ្វើការសង្កេតជាប់គ្នាទៅលើការលូតលាស់របស់រុក្ខជាតិថ្ងៃទី1ថ្ងៃទី2ថ្ងៃទី4ទី6ទី8រហូតដល់10ថ្ងៃតើវាមានការប្រែប្រួលយ៉ាងដូចម្ដេចចាចាបើសិនជាមិនច្បាស់យើងដោយសារដើមនឹងវាតូចយើងអាចយកប្រើទៅលើកៅពង្រីកដើម្បីមើលទៅលើដើមរបស់រុក្ខជាតិធ្វើការលូតលាស់ចាចាចាអញ្ចឹងអ្នកគ្រូយល់បានទេចាអញ្ចឹងខ្ញុំសូមនិយាយម្ដងទៀតសិនចាខ្ញុំនៅអត់ទាន់ច្បាស់កន្លែងណាចាអ្នកគ្រូជួយបន្ថែមចាចាចាអញ្ចឹងដំបូងគឺយើងមានចានធននេះហើយយើងចាក់ទឹកចាចូលទៅក្នុងធនហ្នឹងចាចាបន្ទាប់មកគឺយើងយកអេប៉ុងនេះដាក់ឲ្យវាបឺតយកទឹកក្នុងធនហ្នឹងឲ្យសອບចាចាឲ្យជោគហើយបន្ទាប់មកទៀតយកក្របសាឡាត់ហ្នឹងចាមករាយចារាយធ្វើម៉េចឲ្យស្មើនៅលើអេប៉ុងហ្នឹងកុំឲ្យវាក្រាស់ពេកឬក៏វាស្ដើងពេកចាចាហើយបន្ទាប់មកគឺយើងទុកនៅកន្លែងណាដែលមានសុវត្ថិភាពអញ្ចឹងណាគ្រូចាហើយយើងចាំការសង្កេតចារយៈពេល10ថ្ងៃចាចាតែអញ្ចឹងខ្ញុំយល់បានហើយចាអញ្ចឹងយល់បានហើយឲ្យខ្ញុំសូមប្រាប់ការដាក់ក្របហ្នឹងយើងយកដៃចុចឲ្យវាជាប់ទៅនឹងអេប៉ុងផងទៅកាវាដែរវាមិនអាចនេះបានដែរចាចាអញ្ចឹងយើងចាំមើលអ្នកគ្រូយល់ហើយអាចដំណើរការបានចាចាអញ្ចឹងខ្ញុំចាប់ផ្ដើមចាចាក់ទឹកចូលក្នុងធុនចាបន្តមកទៀតចាយកអេប៉ុងចឹងអញ្ចឹងបន្តមកទៀតគឺយើងចាយកក្រពះសាឡាត់មានមុខគេអ្នកគ្រូចាអត់មានចាចារួចហើយចំកដាលទៅចាចាហើយចាតែប៉ុណ្្នឹងទេអ្នកគ្រូបន្តមកគឺយើងចាំរងចាំការសង្កេតតែម្ដងសង្កេតរយៈពេលប្រហែលថ្ងៃចារយៈពេល10ថ្ងៃចាអញ្ចឹងនេះជាការយើងធ្វើនៅដំណើរការសាក់បណ្ដោះនៅក្របសាឡាត់នៅលើអេប៉ុងអញ្ចឹងពេលនេះយើងធ្វើហើយក៏ប៉ុន្តែយើងត្រូវការធ្វើការសង្កេតតទៅទៀតក្នុងរយៈពេល10ថ្ងៃអញ្ចឹងសូមអ្នកគ្រូលោកគ្រូទាំងអស់ចូលរួមការសង្កេតជាមួយពួកយើងខ្ញុំនៅថ្ងៃបន្តទៅខាងមុខទៀតចាចាចាអញ្ចឹងការសង្កេតនេះគឺយើងមានតារាងចា
ចឹងក្នុងតារាងនេះគឺយើងគូសវាមានរយៈពេល10ថ្ងៃអញ្ចឹងវាមានថ្ងៃទី1ថ្ងៃទី2ថ្ងៃទី4ទី6ទី8ទី10អញ្ចឹងយើងធ្វើការសង្កេតថាថ្ងៃទី1ចាប់ពីថ្ងៃនេះតទៅគឺយើងកំណត់ថាយកថ្ងៃទី1អញ្ចឹងថ្ងៃទី1យើងធ្វើនេះតើវាមានការប្រែប្រួលយ៉ាងដូចម្ដេចថ្ងៃទី2យើងសង្កេតតទៅទៀតតើក្របរុក្ខជាតិនឹងមានប្រែប្រួលយ៉ាងម៉េចអញ្ចឹងបើសិននឹងគ្មានការប្រែប្រួលការលូតលាស់យ៉ាងម៉េចអញ្ចឹងសូមធ្វើការកត់សម្គាល់ចូលទៅក្នុងតារាងរបស់យើងរហូតដល់ថ្ងៃទីចាស់ទី10ហើយនឹងធ្វើការទៀងសង្ឋានទាំងអស់គ្នាចា៎នេះគឺជាថ្ងៃទី1ក្នុងការសង្កេតរបស់យើងការលូតលាស់របស់គ្រាប់សាឡាត់ចា៎នៅក្នុងថ្ងៃទី4គឺមានកម្ពស់ប្រហែលជា 2.5 សង់ទីម៉ែត្រថ្ងៃទី6ចា៎មានកម្ពស់ប្រហែលជា 3.2 សង់ទីម៉ែត្រថ្ងៃទី8ចាំមានកម្ពស់ប្រហែលជា 4.3 សង់ទីម៉ែត្រចាឥឡូវគ្រូយើងបន្តការងារយើងកាលពីយើងធ្វើការបដោះគ្រាប់សាឡាត់កាលពីសប្តាហ៍មុនណាចាអញ្ចឹងអ្នកគ្រូក៏បានធ្វើការសង្កេតតាំងពីថ្ងៃទី1រហូតចាចារហូតដល់ថ្ងៃទី8ថ្ងៃទី8ហើយថ្ងៃនេះគឺជាថ្ងៃទី10គឺជាថ្ងៃបញ្ចប់ចុងក្រោយដែលយើងមកធ្វើការសង្កេតទាំងអស់គ្នាទៅលើកូនសាឡាត់នេះចាចាចាអញ្ចឹងយើងចាប់ផ្ដើមសង្កេតនៅថ្ងៃទី10តែម្ដងអ្នកគ្រូចាចាអញ្ចឹងយើងសង្កេតមើលតើវាមានការប្រែប្រួលយ៉ាងម៉េចដែរខ្ញុំឃើញកូនសាឡាត់យ៉ាងម៉េចដែរកូនសាឡាត់ហ្នឹងនៅមានស្លឹក2ដដែលស្លឹក2ចាហើយមានកម្ពស់ចាប់ប្រហែលជា 5.2 សង់ទីម៉ែត្រចាឲ្យឃើញដើមមួយចំនួនហ្នឹងដើមកូនស្រាត់ហ្នឹងមួយចំនួនជុះស្លឹកអស់បាទហើយនឹងដើមមួយចំនួនទៀតឃើញថារលួយយ៉ាងងាប់ចារលួយហើយងាប់ចាអញ្ចឹងអ្នកគ្រូគិតថាតើកូនស្រាត់អាចបង្កើតអាហារបានឬទេណាខ្ញុំគិតថាត្រូវការកត្តា2គឺកត្តាពេលដែលឫសអាចស្រូបយកសារធាតុចិញ្ចឹមពីក្នុងដីបាននឹងទឹកចាហើយមួយទៀតគឺស្លឹករបស់កូនសាឡាត់ហ្នឹងអាចលូតលាស់ដល់កម្រិតដែលអាចធ្វើរស្មីសំយោគបានចាអញ្ចឹងអ្នកគ្រូបានយល់ច្បាស់ចាអញ្ចឹងមុននឹងបញ្ចប់ហើយមុនយើងនឹងបែកគ្នាខ្ញុំនឹងមានសំណួរមួយចោតសួរទៅលោកគ្រូអ្នកគ្រូទាំងអស់គ្នាប្រសិនបើយើងដកកូនសាឡាត់ដែលយើងបានបណ្ដោះនៅលើអេប៉ុងយកទៅដាក់ដាំនៅលើដីតើកូនសាឡាត់អាចដោះបានដែរឬទេអញ្ចឹងសូមគ្រូអ្នកគ្រូទាំងអស់សាកល្បងលោមើល